គណៈប្រតិភូខេត្តមណ្ឌលគិរីដែលដឹកនាំដោយអាយដាមស្វាយសំអៀងអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមខេត្តមណ្ឌលគិរីបាននាំយកអំណោយជាថវិកាសរុប8,250ដុល្លារសហរដ្ឋអាមេរិកនិង35,200,000រៀលមកជួយដល់ប្រជាពលរដ្ឋនៅខេត្តស្ទឹងត្រែងរងគ្រោះដោយសារទឹកជំនន់បណ្ដាលមកពីបាក់ទំនប់វារីអគ្គិសនីសេពៀនសេណាមណយនៅប្រទេសឡាវកន្លងមកនេះអាយុដំស្វាយសំអៀងលើកឡើងថាដោយសារតែបាក់ទំនប់វារីអគ្គិសនីសេពៀនសេណាមណយនៅប្រទេសឡាវនិងមានភ្លៀងធ្លាក់ឥតឈប់ឈរបានធ្វើឲ្យប្រជាពលរដ្ឋជាច្រើនគ្រួសារក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងត្រូវបានជម្លៀសចេញពីលំនៅឋាននិងកំពុងតែជួបទុក្ខលំបាកតាមរយៈជំនួយមនុស្សធម៌ដែលបាននាំមកពេលនេះសង្ឃឹមថាជាចំណែកមួយអាចជួយដោះស្រាយការលំបាកជូនដល់ប្រជាពលរដ្ឋឆាប់រហ័សនិងទាន់ពេលវេលាឯកឧត្តមមុំសរឿនអភិបាលខេត្តស្ទឹងត្រែងបានសម្ដែងសេចក្តីត្រេកអរនិងអរគុណចំពោះថ្នាក់ដឹកនាំខេត្តមណ្ឌលគិរីដែលបាននាំយកនៅអំណោយមនុស្សធម៌មកជួយដល់ប្រជាពលរដ្ឋកំពុងរងគ្រោះថ្នាក់ដោយសារទឹកជំនន់នាពេលនេះទង្វើដ៏ល្អនេះបង្ហាញពីវប្បធម៌ល្អប្រពៃរបស់ខ្មែរដែលជួយគ្នាក្នុងគ្រាមានទុក្ខលំបាកនេះគឺជាកាយវិការនៃកម្លាំងសាមគ្គីភាពនិងជាវប្បធម៌នៃការចែករំលែកជាគំរូល្អសម្រាប់មនុស្សគ្រប់ជំនាន់ដោយឡែកនៅថ្ងៃដដែលនេះក្រុមនិស្សិតជាតិកម្ពុជាមកពីខេត្តសៀមរាបបាននាំយកអំណោយមកចែកជូនប្រជាពលរដ្ឋនៅឃុំសាមខួននិងឃុំកំផុនស្រុកសេសានខេត្តស្ទឹងត្រែងដែលទទួលរងផលប៉ះពាល់ដោយសារទឹកជំនន់ចំនួន116គ្រួសារផងដែរសូមបញ្ជាក់ផងដែរថាដោយសារតែទទួលរងផលប៉ះពាល់ពីការបាក់ទំនប់វារីអគ្គិសនីសេពៀនសេណាមណយនៅប្រទេសឡាវកន្លងមកនេះបានធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងស្រុកសៀមប៉ាង1,288គ្រួសារជំលះពីលំនៅឋានដែលលិចលង់មកកាន់ទីទួលសុវត្ថិភាពខូចខាតដីកសិកម្មដំណាំស្រូវ598ហិកតាចំការ27ហិកតានិងដំណាំរួមផ្សំ92ហិកតា